សម្ដេចតេជោកម្ពុជានឹងទទួលបានផលប្រយោជន៍4យ៉ាងពីកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោណប៉ុន្មានថ្ងៃកន្លងមកនេះមានសាធារណជនមួយចំនួនបានលើកឡើងតាមរយៈបណ្ដាញសង្គមដោយព្រួយបារម្ភចំពោះកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោណកម្ពុជាឡាវវៀតណាមការព្រួយបារម្ភគឺខ្លាចថ្ងៃអនាគតកម្ពុជាត្រូវបាត់បង់ខេត្តចំនួន4គឺខេត្តរតនគិរីខេត្តមណ្ឌលគិរីខេត្តក្រចេះនិងខេត្តស្ទឹងត្រែងក្រោយត្រូវបានដាក់បញ្ចូលនៅក្នុងកិច្ចសហប្រតិបត្តិការអភិវឌ្ឍប៉ុន្តែសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាកម្ពុជាបានថ្លែងសារបកស្រាយថាគ្មានការដាក់បញ្ចូលដែនដីគ្នាក្នុងក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោណឡើយផ្ទុយទៅវិញប្រទេសទាំង3មានតែទទួលបានផលប្រយោជន៍ប្រធានព្រឹទ្ធសភាកម្ពុជាក៏បានលើកឡើងពីផលប្រយោជន៍ចំនួន4យ៉ាងដែលកម្ពុជានឹងទទួលបានក្នុងការចុះកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោណកម្ពុជាឡាវវៀតណាមនេះសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាកម្ពុជាបានបញ្ជាក់យ៉ាងច្បាស់ច្បាស់ថាកម្ពុជាមានភាពចាំបាច់ដើម្បីចុះកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោណកម្ពុជាឡាវវៀតណាមដោយនឹងទទួលបានផលប្រយោជន៍ចំនួន4យ៉ាងសូមស្ដាប់សម្ដេចបញ្ជាក់ពីផលប្រយោជន៍ទាំងនោះក្នុងសេចក្តីថ្លែងការណ៍ពិសេសកាលពីរសៀលថ្ងៃទី23ខែកក្កដាឆ្នាំ2024យើងអាចមើលឃើញអំពីភាពចាំបាច់នៃកិច្ចសហប្រតិបត្តិការនៅក្នុងតំបន់នោះការកាត់គូនេះដោយផ្អែកលើកត្តាសំខាន់4យ៉ាងតែពាក់ព័ន្ធត្រូវតែមានការសហប្រតិបត្តិការគ្នាទី1ការតបជាប់ខាងសេដ្ឋកិច្ចដែលប្រែសំខាន់ទៅលើហេដ្ឋារចនាសម្ព័ន្ធមានទាំងផ្លូវអគ្គិសនីការផ្លាស់ប្តូរទំនិញទេសចរការផលិតនិងការនាំចេញដែលដឹកចេញតាមសមុទ្រវៀតណាមត្រង់ចំណុចនេះខ្ញុំសូមបញ្ជាក់ទាំងយើងទាំងវៀតណាមទាំងឡាវសុទ្ធតែមានការយល់ដឹងដូចដូចគ្នាអំពីភាពចាំបាច់នៃកិច្ចសហប្រតិបត្តិការនេះតើឡើយកម្ពុជាបានទទួលផលទៅលើបញ្ហាការអភិវឌ្ឍក្នុងការតបជោគនៅក្រុមមុនពេលដែលបណ្ដាញអគិសនីជាតិរបស់យើងទៅដល់តំបន់ទាំងរតនគិរីមណ្ឌលគិរីស្ទឹងត្រែងកញ្ចេះត្រូវពឹងពាក់ទៅលើអគិសនីរបស់វៀតណាមខេត្តតាមខេត្តមួយចំនួនផ្សេងទៀតប៉ុន្តែខេត្តកញ្ចេះខេត្តមណ្ឌលគិរីរតនគិរីត្រូវទទួលភ្លើងពីខាងវៀតណាមហើយខេត្តស្ទឹងត្រែងទទួលអគិសនីពីឡាវនៅក្រំតែជាឧទាហរណ៍មួយក្នុងចំណោមឧទាហរណ៍ជាច្រើនតែយើងត្រូវពឹងពាក់ជាមួយគ្នាវាបានផ្ដល់ផលប្រយោជន៍សម្រាប់កម្ពុជាយ៉ាងច្រើនបើប្រៀបធៀបជាមួយនឹងខាងវៀតណាមទទួលបាននៅផលប្រយោជន៍គឺកម្ពុជាជាអ្នកទទួលបានផលប្រយោជន៍ច្រើនជាងគេតាមរយៈការគ្រប់គ្រងអគ្គិសនីតាមរយៈការដឹកទំនិញទៅឆ្លងកាត់ទៅកាន់សមុទ្រនៅខាងវៀតណាមបើយើងប្រៀបធៀបការដឹកទំនិញចុះមកភាគក្រោមមកខាងអត់ផ្លូវតែមកខាងធៀបបើទោះបីមានផ្លូវល្អដូចបច្ចុប្បន្នបើយើងប្រៀបធៀបការដឹកជញ្ជូនមកកាន់កំពង់សោមឬមកកាន់កំពង់ផែទន្លេបឹងឬក៏កញ្ចេះក៏យើងឃើញថាគឺមានចម្ងាយឆ្ងាយជាងការដឹកជញ្ជូនតែយើងត្រូវសហប្រតិបត្តិការជាមួយវៀតណាមដើម្បីឆ្លងកាត់ទៅទីនោះសម្រាប់ផលិតនិងការនាំចេញហើយក្រៅពីនោះនៅមានបញ្ហាដទៃទៀតការផ្លាស់ប្ដូរទំនិញនៅក្នុងតំបន់នោះប
ង្កើតនូវការភាពងាយស្រួលសម្រាប់ប្រជាពលរដ្ឋរបស់យើងទទួលបានទំនិញនៅផលិតលក់នៅផលិតផលព្រោះនេះជាជំរើសខាងសេដ្ឋកិច្ចដ៏ល្អសម្រាប់យើងទី2គឺគិតគូរទៅដល់បញ្ហាសន្តិសុខនិងការពិជិតយើងត្រូវឃើញថាតំបន់នេះជាតំបន់ងាយស្រួលនៅក្នុងប្រល័យឲ្យពួកអាក្រក់សម្រាប់ការលាក់ខ្លួនក្នុងការជាពិសេសការរត់ពន្ធមនុស្សរត់ពន្ធគ្រឿងញៀនការកាប់ឈើខុសច្បាប់រហូតដល់មានចលនាប្រដាប់អាវុធដូចជានៅវៀតណាមមានហ្វុលរ៉ូនៅឡាវមានវ៉ាងប៉ាវក្នុងពេលដែលកម្ពុជានៅពេលនោះទើបនឹងបានទទួលនៅសន្តិភាពថ្មីថ្មោងក្នុងឆ្នាំ1999យើងទទួលនៅសន្តិភាពដែលយើងកំណត់ថាជាទិវាសន្តិភាពនៅថ្ងៃទី29ខែធ្នូឆ្នាំ1998កំណត់ព្រួយប្រាំដែលខ្ញុំប្រកាសណាគ្រប់ឆ្នាំនេះគឺជាកំណត់ព្រួយដើមដើម្បីធ្វើយ៉ាងម៉េចកុំឲ្យតំបន់ដែលខាងយើងក៏ប្រវាលូកទៅដល់ខាងវៀតណាមក៏ប្រវាលូកទៅដល់ខាងឡាវក៏ប្រវាលូកទៅដល់ខ្លាយទៅជាតំបន់ជំរកលាក់ខ្លួននៃពួកខលខូឬពួកទុច្ចរិតដែលប្រព្រឹត្តការលួចឆ្លងកាត់គ្រប់យឺតកាប់ឈើខុសច្បាប់នៅរហូតដល់ចលនាប្រវត្តិហើយរឿងនេះគឺបានកើតពិតប្រាកដយើងតែងប្រាប់ទៅខាងប្រទេសវៀតណាមថាសូមជួយសហការនិងកុំឲ្យខាងឈ្មោះវៀតណាមទិញឈើដែលកាប់ខុសច្បាប់ចេញពីទឹកដីកម្ពុជាឡាវក៏បានជួយទប់ស្កាត់ការកាប់ឈើយកចេញពីខេត្តចិនតៃឆ្លងកាត់ប្រទេសឡាវទៅកាន់ប្រទេសថៃឡាវក៏បានជួយទប់ស្កាត់ជួយទប់ស្កាត់ចំពោះចលនាប្រវត្តិគេបានដឹងហើយថា follow ដែលមានរដ្ឋាភិបាលនៃប្រទេសហៅថា DEGA ហៅថាពួកដែលជំនេរដឹកនាំកុកសដែលមានជនម្នាក់បានទៅចុះហត្ថលេខាប្រគល់ខេត្តរួមហើយពួកគេនេះគឺមានចលនាប្រវត្តិរហូតដល់ប្រមាណខែមុនកន្លងទៅរយៈពេលប្រហែលទៅជាឆ្នាំទៅនៅមានការវាយប្រហារទៅលើរដ្ឋបាលទៅលើមន្ត្រីឃុំនិងនគរបាលធ្វើឲ្យមនុស្សស្លាប់និងរបួសយ៉ាងច្រើនហើយគឺតែងរត់មកជ្រកកោននៅក្នុងទឹកដីរបស់យើងសូម្បីតែប្រមាណខែមុននេះក៏ក្រោយការវាយប្រហារទៅក្នុងទឹកដីវៀតណាមហើយពួកនេះបានរត់ឆ្លងចូលមកក្នុងទឹកដីរបស់យើងទឹកដីរបស់យើងក្នុងពេលនោះដែរកាលពីឆ្នាំ1999ពួកវ៉ាងប៉ាវដែលជាចលនាប្រដាប់អាវុធប្រឆាំងនៅឡាវក៏នៅសេះសល់នៅឡាវចឹងយើងត្រូវតែមានការប្រុងប្រយ័ត្នទៅលើចំណុចអស់ទាំងនេះដែលសម្រាប់ផលប្រយោជន៍ទី3គឺកិច្ចសហប្រតិបត្តិការតំបន់ត្រីកោនអភិវឌ្ឍកម្ពុជាឡាវវៀតណាមនិងផ្ដល់កិច្ចសហប្រតិបត្តិការអប់រំការបណ្ដុះបណ្ដាលធនធានមនុស្សនិងវិស័យសុខាភិបាលហើយផលប្រយោជន៍ទី4កម្ពុជាមានបំណងសហការគ្រប់គ្រងគ្រោះមហន្តរាយតាមបណ្ដោយឬបន្ទាត់ព្រំដែនរវាងប្រទេសទាំង3ពោលគឺប្រទេសឡាវប្រទេសវៀតណាមនិងកម្ពុជាចំណុចទី3យើងផ្ដល់នូវកិច្ចសហការលើវិស័យអប់រំការបណ្ដុះបណ្ដាលធនធានមនុស្សនិងវិស័យសុខាភិបាលចំណុចនេះជាចំណុចដែលយើងអាចសហការគ្នាបានតាមរយៈការបណ្ដុះបណ្ដាលធនធានមនុស្សក្នុងកម្រិតណាមួយជាបច្ចេកទេសដែលធ្វើនៅលើទឹកដីកម្ពុជាឬធ្វើនៅទឹកដីឡាវឬធ្វើនៅទឹកដីវៀតណាមដូចជានៅក្នុងកម្មវិធីសហប្រតិបត្តិការនេះ
នៅក្នុងផ្នែកតាក់ទិននឹងការបដិបត្តិធនធានមនុស្សយើងមានការកសាងវិជាធាតសម្រាប់ការបដិបត្តិផ្នែកឧស្សាហកម្មនៅឯខេត្តស្ទឹងត្រែងសម្រាប់ការបដិបត្តិនៃទាំងជនជាតិកម្ពុជាទាំងជនជាតិវៀតណាមទាំងជនជាតិឡាវជនជាតិឡាវខាងវិស័យសុខាភិបាលនៅមុននេះយើងមានការលំបាកណាស់ក្នុងការគ្រប់គ្រងបងប្អូនខ្មែរយើងនៅរតនគិរីមណ្ឌលគិរីបាននិងកញ្ចេះមួយភាគដែលជាប់នៅខាងស្នួលនឹងមណ្ឌលគិរីបានឆ្លងកាត់ទៅជាបាលនៅវៀតណាមដែលបង្កលក្ខណៈនៃស្រួលឲ្យពលរដ្ឋរបស់យើងអាចទទួលបាននៅសេវាជាបាលដោយប្រជាជនវៀតណាមដោយគឺថាអត់គិតថ្លៃឬក៏គិតថ្លៃស្មើនឹងជនជាតិវៀតណាមក្នុងពេលដែលមានស្ថានភាពទន់ខ្សោយនៅខាងកម្ពុជាការចាក់វ៉ាក់សាំងដើម្បីបំបត្តិជំងឺដើម្បីវ៉ាក់សាំងសម្រាប់កូនក្មេងយើងបានពឹងផ្អែកមិនថាសម្រាប់ខ្ញុំការចរចាជាមួយប្រទេសជិតខាងមិនថាជាមួយវៀតណាមមិនថាជាមួយថៃមិនថាជាមួយឡាវទេខ្ញុំតែងតែស្នើសុំឲ្យគេជួយអនុគ្រោះចំពោះកម្ពុជានៅក្នុងការផ្ដល់វ៉ាក់សាំងនិងជួយសង្គ្រោះទៅដល់អ្នកដែលមានជំងឺធ្ងន់និងសម្រាប់សត្រីដែលត្រូវឆ្លងទន្លេហើយដែលត្រូវធ្វើការវះកាត់ទៅការសង្គ្រោះអញ្ចឹងទេបានជាកុមារនៅតាមព្រំដែនរបស់យើងកាលពីមុនត្រូវទៅទទួលវ៉ាក់សាំងសូម្បីតែឡាវក៏បានជួយយើងច្រើនដែរសម្រាប់ការចាក់វ៉ាក់សាំងព្រោះប៉ុស្តិ៍សុខភាពរបស់គេគឺបានមកដល់ជាប់ជាមួយនឹងព្រំដែនទៅហើយហើយចំពោះយើងប៉ុស្តិ៍សុខភាពគឺនៅឆ្ងាយណាស់វល់មកក្រោយឧទាហរណ៍ប្រជាពលរដ្ឋរបស់យើងដែលមានទីពោះឆ្លងទន្លេបើវល់មកថយក្រោយ10គីឡូ20គីឡូឬ30គីឡូផ្លូវមកល្អប៉ុន្តែបើឆ្លងកាត់ទៅឡាវឬទៅវៀតណាមឬទៅថៃវាជិតជាងដែលអាចសងគ្រោះជីវិតបានភាពអនុគ្រោះបែបនេះយើងបានទទួលជាមួយនឹងប្រទេសជិតខាងហើយប្រទេសជិតខាងនៅពេលដែលមានការឆ្ងាយក៏មកទទួលពីខាងកម្ពុជាវិញដែរប៉ុន្តែដោយសារប្រទេសយើងជាប្រទេសដែលញោមនេះដោយសង្គ្រាមនិងបញ្ចប់សង្គ្រាមក្រោយគេក្រោយរបបប៉ុលពតយើងបានពឹងពាក់មិត្តភក្តិពេលនេះសភាពការខុសគ្នាប៉ុន្តែពេលនោះនៅពេលដែលការចាប់ប្រាំគឺវាច្បាស់វានឹងមានបញ្ហានេះកើតឡើងចំណុចទី4ជាគោលបំណងរបស់យើងសហការគ្រប់គ្រងគ្រោះមហន្តរាយតាមព្រំដែនពិសេសទឹកជំនន់និងភ្លើងឆេះព្រៃចំណុចនេះវាមានសារៈសំខាន់ណាស់យើងបានជួបប្រទេសរឿងនេះកើតឡើងខ្ញុំលើកឧទាហរណ៍តែ2ទេដើម្បីអ្នកទាំងអស់គ្នាប្រជាពលរដ្ឋប្រសាងនៅប្រជាពលរដ្ឋអាចមើលឃើញជាពិសេសអ្នកនៅខេត្តរតនគិរីនិងអ្នកនៅខេត្តនៅស្ទឹងត្រែងបានដឹងនៅឆ្នាំមួយនោះក្នុងអំឡុងប្រហែលជាឆ្នាំ2007ទឹកជំនន់ដ៏កាចសាហាវមួយបានកើតឡើងនៅរតនគិរីដែលតបជាប់ជាមួយនឹងវៀតណាមទឹកជំនន់នោះមិនផ្ដល់ឱកាសងាយស្រួលសម្រាប់ការដឹកជញ្ជូនជំនឿប្រជាពលរដ្ឋមកកាន់ទឹកដីកម្ពុជាទេខ្លួនខ្ញុំផ្ទាល់បានតាក់ទងតាមទូរស័ព្ទទៅទីក្រុងហាណូយដើម្បីស្នើសុំឲ្យជួយជំនឿប្រជាពលរដ្ឋប្រមាណជា300គ្រួសារឆ្លងកាត់ទ
ទៅទីទួលសុវត្ថិភាពខាងទឹកដីវៀតណាមខាងទឹកដីវៀតណាមពេលនោះរដ្ឋាភិបាលវៀតណាមបានប្រកល់ជូនក្រសួងការពារជាតិក្រសួងការពារជាតិរបស់វៀតណាមបានបញ្ជាទៅយោធភូមិភាគទី5របស់វៀតណាមបានជម្លៀសប្រជាជនរបស់យើងដោយសុវត្ថិភាពទៅទីទួលសុវត្ថិភាពនៅក្នុងទឹកដីវៀតណាមហើយរស់នៅទីនោះប្រមាណជា10ថ្ងៃទើបបងប្អូនអាចនឹងវិលត្រឡប់មកកាន់លំនៅឋានរបស់ខ្លួនវិញនេះជាឧទាហរណ៍មួយនៅក្នុងចំណោមឧទាហរណ៍នៃការសារប្រំបត្តិការគ្រប់គ្រងគ្រោះមហន្តរាយតាមព្រំដែនចំពោះឡាវនៅក្នុងប្រមាណឆ្នាំ2017ពេលនោះក្នុងសម័យបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់វៀតណាមឡាវមានបាក់ទំនប់មួយបាក់ទំនប់វ៉ារីអកិសនីប៉ុន្តែដោយមានកិច្ចសហប្រតិបត្តិការជូនដំណឹងជាបន្តពីខាងឡាវមកខាងកម្ពុជាគឺយើងបានជម្លៀសប្រជាជនយើងជាង 2,000 គ្រួសារចេញផុតពីតំបន់ដែលទឹកត្រូវមកដល់បើសិនជាគ្មានកិច្ចសហប្រតិបត្តិការនេះទេប្រជាជនយើងអាចនឹងជួបគ្រោះថ្នាក់ដោយសារការបាក់ជំនន់បាក់ទំនប់នេះបាក់ទំនប់ទាំងវៀតណាមទាំងឡាវសុទ្ធតែនៅខាងលើពីយើងឡើងលើយើងវៀតណាមមុនពេលដែលគាត់ត្រូវបើកទំនប់មើលពេលដែលមានភ្លៀងខ្លាំងគាត់ក៏ត្រូវបញ្ជូនព័ត៌មានមកឲ្យយើងដើម្បីយើងប្រុងប្រៀបជាមុននៅក្នុងពេលដែលគាត់បើកទំនប់សារប្រតិបត្តិការនៅតាមដងទន្លេមេគង្គក្រៅពីរឿងបាក់ទំនប់ឡាវក៏ត្រូវជូនព័ត៌មានដឹងអំពីកម្ពស់ទឹកនិងទឹកភ្លៀងនៅខាងលើសម្រាប់ការមកដល់សម្រាប់ទឹកជំនន់ដែលយើងអាចមានពេលវេលាដើម្បីដោះស្រាយបញ្ហាបញ្ហាភ្លើងឆេះព្រៃក៏វាជាមហន្តរាយតែខ្ញុំប្រកាសណាខ្ញុំតែងតែលើកជាមួយនឹងវៀតណាមជាមួយឡាវជាមួយថៃថាសូមឲ្យមានសហប្រតិបត្តិការសងគ្រោះឆ្លងដែនអាការសងគ្រោះឆ្លងដែនវាអាចមានបញ្ហាភ្លើងឆេះព្រៃបញ្ហាទឹកជំនន់នៅក្នុងការថ្លែងសារពិសេសតាក់ទិនទៅនឹងក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោនកម្ពុជាឡាវវៀតណាមសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់បន្ថែមថាគ្មានការដាក់បញ្ចូលដែនដីគ្នាក្នុងក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការនោះឡើយផ្ទុយទៅវិញប្រទេសទាំងបីមានតែទទួលបានផលប្រយោជន៍ទៅវិញជាពិសេសកម្ពុជាគួរបញ្ជាក់ថាកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោនបានបង្កើតឡើងនៅឆ្នាំ1999ដែលសម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានផ្ដួចផ្ដើមឡើងបើតាមសម្ដេចកិច្ចសហប្រតិបត្តិការនេះជាត្រីវិស័យនៃការដឹកនាំផ្លូវមួយដើម្បីប្រែក្លាយតំបន់ព្រំដែនទៅជាតំបន់អភិវឌ្ឍនិងសុខដុមរមណីយកម្មនៃការតភ្ជាប់ប្រជាជននិងប្រជាជននៃប្រទេសទាំងបីនៅលើដងវិថីនៃសន្តិភាពសន្តិសហវិជ្ជមាននិងវិបុលភាពរួមគ្នាកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោនរវាងប្រទេសទាំងបីមានចំនួន13ខេត្តនោះក្នុងនោះប្រទេសវៀតណាមមានចំនួន5ខេត្តប្រទេសឡាវមានចំនួន4ខេត្តនិងកម្ពុជាមានចំនួន4ខេត្តតំបន់ត្រីកោននៃប្រទេសទាំងបីជាតំបន់ដែលប្រកបដោយសក្តានុពលមានធនធានធម្មជាតិនិងជីវៈចម្រុះច្រើនលើវិស័យនានា